កម្ពុជាក្រុងទំលុះផ្លូវទឹកចេញពីទន្លេបាសាក់បុកទៅសមុទ្រខេត្តកែបក្រសួងសាធារណការនិងដឹកជញ្ជូនក្រុងធ្វើការតបជាប់ការដឹកជញ្ជូនតាមផ្លូវទឹកពីទន្លេបាសាក់បុកទៅសមុទ្រខេត្តកែបបន្ទាប់ពីទទួលបានការបញ្ចប់នូវការសិក្សាទៅលើផែនការមេរួច ទោះជាយ៉ាងណារដ្ឋមន្ត្រីក្រសួងសាធារណការមិនទាន់អាចបញ្ជាក់បានទេថាការភ្ជាប់នេះគឺដោយមានការជីកប្រៃទម្លុះទៅសមុទ្រឬយ៉ាងណានោះទេនៅក្នុងពិធីសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2021និងលើកទឹកដៅការងារឆ្នាំ2022នេះថ្ងៃទី23ខែមករាឆ្នាំ2022រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកស៊ុនចាន់ថុល លើកឡើងថាក្រសួនកំពុងពិចារណាក្រុងនឹងធ្វើការតបភ្ជាប់ខ្សែដឹកជញ្ជូនតាមផ្លូវទឹកពីកំពង់ផែទឹកសាបទៅកំពង់ផែទឹកប្រៃដោយផ្ទាល់តែម្ដងដោយមិនចាំបាច់ឆ្លងកាត់នីតិវិធីដែលមានសពថ្ងៃនៅច្រកទ្វារអន្តរជាតិក្អមសំណរឆ្លងកាត់វៀតណាមលោកបានបញ្ជាក់ថាក្រសួនបានបញ្ចប់ការសិក្សាទៅលើផែនការមេដឹកជញ្ជូនជាប់ពីទន្លេបាសាក់ទៅសមុទ្រខេត្តកែប រួមទាំងបានធ្វើការរាយការណ៍ទៅកាន់នាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្ដេចក្រឡាហោមរួចហើយដែរនិងបានបន្តការសិក្សាបន្ថែមទៀតទៅលើផលប៉ះពាល់និងទំហំនៃការចំណាយទៅលើគម្រោងមួយនេះរដ្ឋមន្ត្រីក្រសួងសាធារណការរូបនេះបានបន្តថាការតបជាប់ការដឹកជញ្ជូនតាមផ្លូវទឹកពីទន្លេបាសាក់ទៅកាន់ទឹកប្រៃនៃសមុទ្រខេត្តកែបនេះគឺដើម្បីឲ្យមានការរីកចម្រើននូវវិស័យដឹកជញ្ជូនតាម
ពីការតបជាប់ខ្សែទឹកនេះគួរបញ្ជាក់ថានៅក្នុងឆ្នាំ2021កំពង់ផែស្វយ័តក្រុងព្រះសីហនុមានទំនិញឆ្លងកាត់ចំនួនប្រមាណ6,៩៣តោនកន្លងប្រាំគបៀកៅសប្រាំបួនភាគរយនិងចំណូលសរុបមានចំនួនប្រមាណ៣៧៣បីលានរៀលកន្លងដប់ប្រាំពីរបៀកហកសិបបួនភាគរយគៀបនឹងការអនុវត្តឆ្នាំ2020ខណៈកំពង់ផែស្វយ័តក្រុងភ្នំពេញមានទទួលទំនិញឆ្លងកាត់មានចំនួន 4,431 តោនការឡើងដល់3,43.1%និងចំណូលសរុបមានចំនួន134,3 បីលានរៀលការឡើងដល់4,43.2%ធៀបនឹងការអនុវត្តឆ្នាំ2020ក្នុងនោះក្រសួងកំពុងអភិវឌ្ឍចំណតរណបតាមដងទន្លេមួយចំនួនជាយុទ្ធសាស្ត្រជំរុញការដឹកជញ្ជូនតាមផ្លូវទឹកដើម្បីបង្ខិតសេវាកម្មកំពង់ផែទៅជិតអ្នកប្រើប្រាស់និងធ្វើឲ្យកំពង់ផែក្នុងតំបន់មានសក្តានុពលក្នុងការគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចជាតិនិងកាត់បន្ថយភាពក្រីក្រ។